សួស្តីអ្នកទាំងអស់គ្នាតោះថ្ងៃនេះយើងមកបន្តជាមួយនឹងមេរៀន Ubuntu យើងបន្តទៀតហើយដែលយើងនឹងត្រូវសិក្សាថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹង group ហើយនឹង permission ទៅឲ្យ user មួយនៅក្នុង group យើងមាន map ចំនួន9ដែលយើងនឹងត្រូវអនុវត្តហើយយើងមានជាមួយនឹងការយក PowerShell នៅក្នុង Windows ដើម្បី remote ទៅក្នុង Ubuntu របស់យើងតាមរយៈ SHឥឡូវនេះខ្ញុំនៅក្នុង PowerShell ហើយខ្ញុំបាន remote ហើយអីតោះយើងមកអនុវត្តជាមួយនឹង step ទី1របស់យើងការ create ទៅលើ group ដើម្បី create group យើងប្រើនៅ command មួយឈ្មោះថា sudo ហើយយើងមាននៅ group add នេះគឺជាការបង្កើតនៃ group ហើយយើងបង្កើតជាមួយនឹង group ចំនួន3គឺ developer UX UI ហើយនឹង DevOps បើសិនជាអ្នកទាំងអស់គ្នាចង់បង្កើតតែមួយអ្នកទាំងអស់គ្នាវាយតែមួយទៅមួយខាងមុខនេះមកហើយយើង enter ទៅវានឹងបានគ្រប់ចំនួនមួយប៉ុន្តែដោយសារខ្ញុំខ្ជិលខាត់ពេលហើយយើង create ដង3អូខេ sorry យើង create ដងមួយទៅយើងមាន UX UI គេយើងមានមួយទៀតគឺ DevOpsខ្ញុំនឹងធ្វើការ check ទៅលើ group ឲ្យអ្នកទាំងអស់គ្នាមើលតាមរយៈ get end group នេះគឺជា command មួយសម្រាប់ check ទៅលើ group ឬក៏ user របស់យើងផងដែរហើយយើងមានជាមួយនឹង group 3ដែលយើងបានបង្កើតមិញហើយត្រង់លេខ ID នេះអ្នកទាំងអស់គ្នាចាំផងបើសិនបើចាប់ពីលេខ999ចុះទៅខោវាគឺជាលេខដែលបង្កើតដោយ system ហើយចាប់ពីលេខ1000ឡើងទៅលើគឺជាលេខដែលបង្កើតដោយ user ឬក៏មនុស្សជាអ្នកបង្កើតតោះឥឡូវយើងបាន create គ្រប់ចំនួន3ហើយឥឡូវយើងចូលទៅ map ទី2របស់យើងការ delete ទៅលើ group ខ្ញុំនឹងធ្វើការ delete ទៅលើ group ដែលយើងបានបង្កើតមិញគឺ developer របៀបនៃការ delete យើងប្រើនៅ command មួយឈ្មោះថា group del គឺ group delete group del ហើយឈ្មោះជាមួយនឹង group របស់យើង developer ខ្ញុំនឹង get end ឲ្យមើលម្ដងទៀតអូខេអ្នកទាំងអស់គ្នាក៏អាច check អញ្ចឹងបានដែរយើងវាយ command tab cat តមក etc នៃ group នេះ group developer របស់យើងមិញបាន delete ហើយឥឡូវខ្ញុំធ្វើការ clear មួយយើងនឹងចូលទៅ map ទី3របស់យើងគឺ create it back អញ្ចឹងយើងនឹង create ជាមួយនឹង group developer យើងមកវិញយើងប្រើមកយើង command មក sudo group add developer អូខេឥឡូវយើងបាន create ហើយយើងបាន create វាមកវិញហើយយើងនឹងចូលទៅ map ទី4របស់យើងនឹងបង្កើតជាមួយនឹង file ចំនួន3គឺ developer UX UI ហើយនឹង DevOps ខ្ញុំសូមធ្វើការ clear មួយឥឡូវខ្ញុំធ្វើការចេញទៅ home សិនដើម្បីឲ្យ user អាច access ចូលបានកុំឲ្យនៅក្នុង home បនឈ្មោះ admin3 អូខេឥឡូវខ្ញុំ make directory មួយខ្ញុំប្រើ command sudo mkdir ហើយខ្ញុំដាក់ថា lab ចុះ lab 1ឥឡូវយើងធ្វើការ cd ទៅ lab 1មកអូខេខ្ញុំនឹងធ្វើការ touch ជាមួយនឹង file 3គឺបង្កើតមេទី4របស់យើងគឺបង្កើតជាមួយនឹង file 3គឺ developer.txt ហើយមួយទៀតអ្នកទាំងអស់គ្នាអាចអានេះបង្កើតម្ដងមួយអ្នកទាំងអស់គ្នាវាយអញ្ចឹងមកហើយ enter មកឥឡូវខ្ញុំបង្កើតម្ដង3 UX UI អូខេនឹងមួយទៀតគឺ .txt និងមួយទៀតគឺ DevOps.txt ខ្ញុំប្រើ command sudo មកអូខេឥឡូវនេះយើងបានបញ្ចប់ជាមួយនឹង map ទី4របស់យើងឥឡូវយើងចូលទៅ map ទី5យើងនឹង list វាជា long list អូខេយើង ls-l គឺ long list អ្នកទាំងអស់គ្នាអាចមើលបានlong list វានឹង show បែបនេះគឺមាន permission
អ្នកបង្កើតហើយនឹងថ្ងៃខែនៃការបង្កើតនៃ file នីមួយៗអូខេឥឡូវយើងចូលមកចំណុចទី6របស់យើងនឹង change permission file ទាំងអស់ទៅជា755តើអ្វីទៅជា755គឺជាចំនួនលេខដែលបានបូកបញ្ចូលគ្នារបស់ permission មួយដូចជា read write ហើយនិង execute ឧទាហរណ៍ថានេះយើងមានឃើញលេខមាន3ខ្ទង់អញ្ចឹងអាដើមនេះតំណាងឲ្យ owner អាទី2គឺតំណាងឲ្យ group owner ហើយនិងអាទី3គឺតំណាងឲ្យ elder អូខេឥឡូវយើងមកមើលចំនួនលេខនេះបន្តិចមកលេខ7នេះវាកើតចេញពី read write ហើយនិង execute គឺ read គឺស្មើ4 write គឺស្មើ2ហើយ execute គឺស្មើ1ហើយលេខ5នេះវាកើតចេញពីគេយើងមើលលេខនេះលេខប្រមាណបូកបញ្ចូលគ្នាមិនបាន5អានេះវាកើតចេញពី read ហើយនិង execute អញ្ចឹងអាលេខ5នៃ group owner នេះវាអាច write បានទេហើយ elder នេះក៏អាច write បានដែរនេះគឺជានិយមន័យនៃលេខ755ឥឡូវយើងនឹងធ្វើការ change mode វាមកយើង sudo change mode change mode អូខេនៃគេ755នៃ file ទាំងអស់ដែលមាន .txt អូខេឥឡូវខ្ញុំនឹងធ្វើការ list ឲ្យមើលអ្នកនរគ្នាចាំ color មិន tick នេះផងបើសិនបើវា color ពណ៌រៀងបៃតងចេះវានឹងមានន័យថាយើងបាន change mode វាបានសម្រាប់អីឥឡូវហ្នឹងយើងនឹង list វាជា long list ម្ដងទៀតនេះគឺបែបនេះអ្នកនរគ្នាអាចមើលបាននេះគឺជាអីដែលខ្ញុំនិយាយមិញគឺ read write execute គឺស្មើនឹងលេខ7នេះហើយ rx នេះគឺស្មើនឹង x បូក r 4បូក1គឺ5ហើយ rx នេះដូចគ្នា4បូក1បូក5អញ្ចឹងវានឹងស្មើនឹងលេខ755នេះអូខេសម្រាប់ចំណុចបន្ទាប់យើងនឹងធ្វើការគ្រប់ទៅលើ developer and UI កុំឲ្យវា access ទៅកាន់ deal of បានដើម្បីធ្វើអញ្ចឹងបានយើងត្រូវការចំនួននៃ user 3បើសិនជាជាក់ស្ដែងប៉ុន្តែដោយសារនេះគ្រាន់តែជាឧទាហរណ៍ខ្ញុំសូមបង្កើត user ទៅ2ទេដោយសារយើងគ្រាន់តែយកទៅ test ថា user ដែលនៅក្នុងក្រុម UX UI ហើយនិង developer នេះតើវាអាច access ទៅកាន់ deal of បានអត់អូខេឥឡូវដំបូងយើងធ្វើការបង្កើតជាមួយនឹង user មកយើងប្រើ command sudo user add ជាមួយនឹងខ្ញុំសូមធ្វើការប្រើ user មួយឈ្មោះថា dev usr ខ្ញុំនឹងបង្កើតវាហើយសិតវាឲ្យប្រើឲ្យ make directory បានអាចប្រើ command បានហើយនៅក្នុង bin និង bash អូខេដោយសារតែវាមានរួចហើយ user ហ្នឹងវាមានរួចហើយឥឡូវយើងធ្វើការបង្កើតជាមួយមួយទៀតដាក់ថា dev of usr អូខេឥឡូវអានេះក៏វាមានរួចដែរអ្នកទាំងអស់គ្នាចំណាំថា user 2ហ្នឹងខ្ញុំបានបង្កើតហើយអូខេឥឡូវយើងនឹងដើម្បីកុំឲ្យវា access បានយើងត្រូវ add user មួយចូលទៅក្នុង group សិនឥឡូវយើងធ្វើការដាក់ password ទៅឲ្យ user មួយសិនមកយើងប្រើ command sudo pass wd នៃ user របស់យើងមកdev usr 123អូខេឥឡូវខ្ញុំធ្វើការដូរមួយទៀតទៅឲ្យ dev of អូខេឥឡូវយើងបានដាក់ password ឲ្យវាហើយយើងនឹងធ្វើការ add វាចូលទៅក្នុង group មួយតាមឈ្មោះរៀងខ្លួនអូខេរបៀបនៃការ add user ចូលទៅក្នុង group មួយយើងអាចប្រើតោះសម្រាប់ command មិនវាយើងប្រើនៅ sudo user mode នៃ group មួយណាយើងបោះឲ្យវា A គឺ append ឬក៏ add ហើយ group បន្ទាប់មក group
name របស់យើងគឺអីគេយើងមាន developer យើងមានគ្រប់ developer ទៅឲ្យគេខ្ញុំទៅឲ្យ div នៃ user គឺជា user របស់យើងមិញគេឥឡូវយើងមានមួយឥឡូវយើងប្រើមួយទៀតខ្ញុំនឹងឲ្យ div នៃ user របស់យើងអាច access ចូលទៅ ux ឲ្យវា add ទៅក្នុង grip ux UI អូខេហើយមួយទៀតគឺ div op ខ្ញុំឲ្យ user div op អាច access ទៅកាន់add វាចូលទៅក្នុង group ឈ្មោះថា div op ដូចគ្នា div op អូខេឥឡូវយើងបាន add user មួយចូលទៅក្នុង group ហើយអ្វីដែលយើងនឹងធ្វើបន្ទាប់គឺយើងនឹងធ្វើការ change នេះឲ្យ group មួយហ្នឹងឲ្យ permission ទៅកាន់ file ឧទាហរណ៍ថាឲ្យ group ដែលមានឈ្មោះថា developer ហើយនឹង ux UI ហ្នឹងអាច access ចូលទៅក្នុង file ឈ្មោះdeveloper ឬក៏ ux UI បាន .txt ហ្នឹងបានប៉ុន្តែបើឲ្យ group ហ្នឹង access ទៅក្នុង div op user ដែលនៅក្នុង group ux UI ឬក៏ developer ហ្នឹង access ទៅក្នុង div op អត់អាចaccess បានទេអញ្ចឹងយើងប្រើនៅ comment មួយគឺ change on គឺ sudo change owner ហ្នឹងហើយ ownership បន្ទាប់មកយើងចុច2មកហើយឲ្យទៅអីគេទៅឲ្យ group មួយណាហើយយើងមាន developer ទៅកាន់គេទៅកាន់ developer group អូខេចាំតិច you cannot access sudo change owner អូខេខ្ញុំឲ្យ root ទៅឲ្យ root developer ទៅកាន់ developer sorry អ្នកទាំងអស់គ្នាទៅកាន់ developer នៃ .txt ទៅកាន់ file នីមួយអូខេ developer អូខេឥឡូវយើងបាន add មួយហើយ add group អាច access ទៅកាន់ developer group នៃ developer អាចទៅកាន់ file មួយឈ្មោះថា developer.txt ហើយយើងនឹង change មួយទៀតgroup នៃ ux UI អាច access ទៅកាន់ ux នៃ ux UI .txt បានហើយគេបាន2ឥឡូវយើងនៅមួយទៀតគឺ div op យើងឲ្យ div op អាច access ទៅកាន់ div op នៃ txt បានអូខេឥឡូវយើងឲ្យ permission ហើយយើង add user ហើយអ្វីដែលយើងនឹងត្រូវធ្វើគឺបន្ទាប់មកទៀតគឺយើងនឹងធ្វើការ change mode ទៅលើ developer នៃ ux UI developer និង ux UI ដែល user នៅក្នុងហ្នឹងកុំឲ្យវា access ទៅកាន់ div op បានយើងអាចប្រើ comment ដដែលមកយើងប្រើ sudo យើង change mode វា change mode នៃអីគេ770ហ្នឹងមានន័យថាowner អាច read write execute បាន group owner អាច read write execute បានហើយ other ដែលអ្នកផ្សេងក្រៅពីម្ចាស់ group ហ្នឹងគឺអត់អាចធ្វើអីបានទាំងអស់ហ្មងតមកយើងឲ្យវាទៅគេទៅ div op .txt អូខេឥឡូវការងារទី8របស់យើងបានបញ្ចប់ហើយយើងនឹង
ចូលទៅដល់ map ទី 9 របស់យើងគឺ clarify user ដែលស្ថិតនៅក្នុង div op និង UX UI កុំឲ្យវា access ទៅកាន់ div op បានដើម្បីធ្វើអញ្ចឹងបានយើងត្រូវការ switch ជាមួយនឹង user មកយើង login ចូល user មក su អាហ្នឹងគឺ switch user ហើយគេ div នៃ op នៃ uso គេយើងវាយ password ចូលមកគេឥឡូវយើងស្ថិតនៅក្នុងwho am I អូខេឥឡូវយើងនៅក្នុង div user ដែលវាស្ថិតនៅក្នុង group របស់ user developer និង UX UI ឥឡូវយើងនឹងធ្វើការ test ទាំងអស់គ្នាខ្ញុំនឹងយក user div user នេះគឺជា developer ដែល div user ដែលស្ថិតនៅក្នុង UX UI ហើយនិង developer ទៅកាន់ access ទៅកាន់ div op.txt ឥឡូវខ្ញុំនឹងធ្វើការ access ទៅមើលខ្ញុំ cd ចូលទៅកាន់ div op អូខេមានអីទេឡើយ cd ការច្រឡំយើងនឹងការ cat ទៅលើ div op .txt អូខេយើងអត់អាច cat វាបានទេអ្នកនរគ្នាមើលបានវាដាក់ថា permission deny អញ្ចឹងមានន័យថាវាត្រូវបាន block ដោយ permission ដែលយើងបាន set មិញហើយចាំមើលខ្ញុំនឹងធ្វើការ cat ទៅលើ developer របស់យើងវិញ developer វានឹងអត់មានអីទេដោយសារនៅក្នុងនោះខ្ញុំអត់បាន save file អីទាំងអស់ឥឡូវយើង enter.txt អូខេអ្នកនរគ្នាតាមពិតអាក្នុងហ្នឹងអីដែលវានឹងនេះវាបាន cat ហើយប៉ុន្តែដោយសារតែ file ហ្នឹងវាអត់មាន text អត់មានអីនៅក្នុងហ្នឹងអញ្ចឹងវាអត់មានបង្ហាញអីទាំងអស់ឥឡូវខ្ញុំនឹងធ្វើការ cat ទៅលើ UX UI ម្ដងអូខេអ្នកនរគ្នាអាចឃើញមើលឃើញវាអត់មានដាក់ថា permission deny ដូចទៅនឹង div op ទេសម្រាប់ការងាររបស់យើងមានតែប៉ុណ្្នឹងអរគុណច្រើន